ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់សាលា Let's Learn French ខ្ញុំបាទឈ្មោះហៃសុខាអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះសាលា Let's Learn French គឺជា page មួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងចំពោះវីដេអូនេះដែរគឺមានលក្ខណៈខុសគ្នាកាលពីវីដេអូមុនដោយសារតែវីដេអូនេះមិនមែនជាវីដេអូទាក់ទងអំពីមេរៀននៅក្នុងការសិក្សាភាសាបារាំងទេគឺជាវីដេអូលក្ខណៈ Q&A គឺជាការឆ្លើយតបទៅកាន់ប្រិយមិត្តរបស់សាលា Let's Learn French ដែលបាន comment នៅក្នុង YouTube channel របស់ខ្ញុំក៏ដូចជាផ្ញើសារមកកាន់ page របស់សាលា Let's Learn French អញ្ចឹងវីដេអូនេះដែរគឺជាការអបអរសាទរដោយ YouTube channel របស់សាលា Let's Learn French ទទួលបាន subscriber ចំនួន 3000 នាក់អញ្ចឹងមុននឹងឈានទៅដល់ការឆ្លើយនឹងសំណួរប្រភេទ Q&A ខ្ញុំសូមធ្វើការថ្លែងអំណរគុណចំពោះអ្នកទាំងអស់គ្នាអញ្ចឹងអរគុណចំពោះអ្នកទាំងអស់គ្នាដែលបានតែងតែគាំទ្ររាល់ការចែករំលែកចំណេះដឹងអំពីការសិក្សាភាសាបារាំងរបស់ YouTube Channel សាលា Let's Learn French អញ្ចឹងរាល់ការ comment និងការ share បន្តរបស់អ្នកទាំងអស់គ្នាគឺបានផ្ដល់ជាកម្លាំងចិត្តដល់ក្រុមការងាររបស់សាលា Let's Learn French ក្នុងការធ្វើការចែករំលែកវីដេអូទាក់ទងអំពីការសិក្សាភាសាបារាំងនោះជាបន្តទៀតអញ្ចឹងសំណួរទី1របស់យើងហេតុអ្វីបានជាខ្ញុំជ្រើសរើសយកឈ្មោះសាលា Let's Learn French អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថាចំពោះពាក្យសាលាខ្មែរយើងគឺមានន័យថាការសិក្សាឬមួយក៏ការចែករំលែកទាក់ទងជាមួយចំណេះដឹងអញ្ចឹងបានជាខ្ញុំជ្រើសរើសយកពាក្យសាលាដោយសារតែ page របស់ខ្ញុំគឺជា page ក្នុងការចែករំលែកចំណេះដឹងហេតុផលមួយទៀតចំពោះពាក្យសាលាគឺមកពីពាក្យពេញគឺ Siem Angkor Language Academy ដោយសារតែយើងមានគោលបំណងក្នុងការចែករំលែកចំណេះដឹងទាក់ទងអំពីការសិក្សាភាសាបរទេសផ្សេងៗទៀតប៉ុន្តែជំហានទី1របស់យើងគឺយើងធ្វើការចែករំលែកចំណេះដឹងទាក់ទងអំពីការសិក្សាភាសាបារាំងហើយយើងក៏មានការភ្ជាប់ចំពោះពាក្យភាសាអង់គ្លេសទាក់ទងជាមួយនឹង Let's Learn French អញ្ចឹងដោយសារតែខ្ញុំជ្រើសរើសយកពាក្យ Let's Learn French យកមកភ្ជាប់ជាមួយអញ្ចឹងវានឹងផ្ដល់ភាពងាយស្រួលដល់អ្នកទាំងអស់គ្នាដែលទើបតែចាប់ផ្ដើមសិក្សារៀនភាសាបារាំងដំបូងដើម្បីងាយស្រួលចាំឈ្មោះរបស់សាលា Let's Learn French ពីព្រោះបើសិនជាអ្នកដែលទើបតែចាប់ផ្ដើមរៀនភាសាបារាំងដំបូងកាលណាខ្ញុំប្រើប្រាស់ភាសាបារាំងដើម្បីដាក់នៅក្នុង page របស់យើងនិងអ្នកទាំងអស់គ្នានឹងពិបាកក្នុងការអានឬមួយក៏ហៅឈ្មោះ page របស់ពួកយើងខ្ញុំចំណែកឯសំណួរបន្ទាប់របស់យើងតើលោកគ្រូធ្វើ YouTube channel ក៏ដូចជា page របស់សាលា Let's Learn French នេះធ្វើតែម្នាក់ឯងឬមួយក៏មាន team ការងារអញ្ចឹងចំពោះ YouTube channel ក៏ដូចជា page របស់សាលា Let's Learn French គឺខ្ញុំមាន team ការងាររបស់ខ្ញុំគឺយើងធ្វើការចំនួន2នាក់គឺខ្ញុំបាទផ្ទាល់ហៃសុខាហើយនឹងមិត្តភ័ក្តិរបស់ខ្ញុំម្នាក់ទៀតគឺកញ្ញាអេងសិនវិជ្ជការដោយយើងបានធ្វើការរួមគ្នាក្នុងការបង្កើត page នេះហើយនឹង YouTube channel ហ្នឹងរយៈពេល6ខែមកហើយអញ្ចឹងប្រសិនបើយើងមិនបានធ្វើការរួមគ្នាទេ YouTube channel ក៏ដូចជា page របស់សាលា Let's Learn French ក៏មិនអាចមានវត្តមានរហូតមកដល់ថ្ងៃនេះផងដែរអញ្ចឹងខ្ញុំក៏សូមអរគុណដល់មិត្តភ័ក្តិរបស់ខ្ញុំមួយចំនួនដែលតែងតែជំរុញក្នុងការលើកទឹកចិត្តក៏ដូចជាផ្ដល់ជាបទពិសោធន៍ក៏ដូចជាចំណេះដឹងល្អៗទាក់ទងអំពីការបង្កើត page ហើយនិងការបង្កើត YouTube channel គឺមានកញ្ញាយឹមស្រីណេកញ្ញាវិនសុធាវីលោកវុធីបើគ្មានអ្នកទាំង3នេះទេខ្ញុំក៏មិនអាចបង្កើត page របស់សាលា Let's Learn French ក៏ដូចជា YouTube channel នេះបានដែរអញ្ចឹងខ្ញុំចង់បន្ថែមលើនេះបន្តិចដែលជានេះមិនមែនជាសំណួររបស់ប្រិយមិត្តអ្នកគាំទ្ររបស់ខ្ញុំទេប៉ុន្តែគឺជាគម្រោងរបស់ខ្ញុំហើយនិងក្រុមការងាររបស់ខ្ញុំអញ្ចឹងពួកយើងក៏បានបង្កើត TikTok របស់សាលា Let's Learn French អញ្ចឹងបន្ថែមអំពី Facebook page ក៏ដូចជា YouTube channel អញ្ចឹងខ្ញុំនឹងព្យាយាមធ្វើវីដេអូខ្លីៗដើម្បីផុសចូលទៅក្នុង TikTok តាក់ទងជាមួយនឹងប្រភេទសំណួរចម្លើយខ្លីៗដើម្បីធ្វើការចែករំលែកជូនអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងធ្វើការគាំទ្រហើយនឹងជួយ follow TikTok របស់សាលា Let's Learn French ហើយនឹងបន្តការគាំទ្រនិង follow ទៅលើ YouTube channel របស់សាលា Let's Learn French ចំពោះនៅក្នុង YouTube channel របស់ខ្ញុំមានវីដេអូទាក់ទងអំពីការសិក្សាវេយ្យាករណ៍ការសន្ទនាពាក្យក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងយើងនឹងមានកម្រងធ្វើជាប្រភេទវីដេអូទាក់ទងអំពី Q&A ដែលទាក់ទងជាមួយនឹងសំណួរចម្លើយដែលយើងទទួលបានអំពីប្រិយមិត្តអ្នកគាំទ្ររបស់ពួកយើងនៅតាម YouTube channel ក៏ដូចជានៅក្នុង page របស់សាលា Let's Learn French ដោយសារតែពួកយើងយល់ថានៅពេលដែលពួកយើងឆ្លើយសំណួរទៅកាន់ប្រិយមិត្តរបស់យើងតាមរយៈការ comment ឬមួយក៏ inbox page នៅក្នុង page របស់សាលា Let's Learn French អញ្ចឹងមានតែអ្នកដែលគាត់សួរទេគឺគាត់អាចទទួលបានចម្លើយមួយនេះអញ្ចឹងខ្ញុំយល់ថាអ្នកផ្សេងទៀតប្រកាសជាចង់ដឹងអំពីចម្លើយដូចគ្នាអញ្ចឹងហើយបានពួកយើងនឹងធ្វើការ select យកប្រភេទសំណួរណាដែលពួកយើងគិតថាពួកយើងអាចចែករំលែកបានដើម្បីធ្វើជាវីដេអូ Q&A នេះបង្ហាញជូនអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងឥឡូវនេះយើងនឹងមកមើលអំពីសំណួរទាក់ទងអំពីមេរៀនវិញម្ដងអញ្ចឹងដោយសារតែបច្ចុប្បន្ននេះខ្ញុំមានថ្នាក់ online ទាក់ទងអំពីការសិក្សាភាសាបារាំង
chẳng miên côn sang môi chùm nuôn để cất tay ta thưa ca cầm trô video được bọc nhóm cất ban cho chia sẻ nuôi dạng tràn xô mà căn trong càng nghi được bọc nhóm thá ta nhóm nơi tại bản to không ca thưa video chạy dùm lết trong nét đấng ông pika xì xa và đang tiết đứa mũi cờ dạng nà chẳng trong xóm slide top tại căn chùm lại ní tu bây giờ buộc nhóm miên thằng bằng riêng online có đói có buộc nhóm nơi tại bản to không ca chạy dùm lết trong nét đấng còn lư cả đôi chia mê riêng nơi tam YouTube hay nâng Facebook page để bọc bộ dương đỏ đài đỏ rap ná nét từng ngọc niên nơi tại cầm trố ca thưa video được bọc bộ dương chồng chẳng miên sầm nuôi mới tiết để trong vô thá cứ chiaประเภทsầm nuôi để cua chập ở rắm chấm buồn để cất để chập tớp để chập đam không ca sẽ xa bà răng nó cất cái trong đằng đài chẳng sầm nuôi đầu bên để dùng mùi ní cứ ta np để dương chập đam riêng xa bà răng nằm bồn ta dương trời tiêm ở vậy là hai ta dương riêng xa bà răng dạng mấy ở dương chập bán có đôi chia riêng dạng mấy ở chập trên này dày chẳng trong lại chấm buồn để cất tớp để chập đam sẽ xa riêng xa bà răng chẳng chấm buồn bắt bị sao được bọc nhom tớ nhom vô thá miên ở bên lơ ông pika tăng chất đồ tề chẳng tìm muối dương tới tại phơi ca tăng chất thà ta dương cho chất riêng xa này đại tề dương riêng cần để riêng tam khía rồi muốiคือdương riêng không cô non ở vậy chẳng để ngồi khía chưa nhom tờประสานbởi dương riêng xa ấy cả đói ao tại dương miên ca tăng chất ca sờ lạnh ca trôi chất ca chi diêm cứ để ngồi khía đừng ai chột cháy được trong cá sẽ xa vì sao vậy nằng chẳng chia tầm 4 muốnនឹងយើងអាចសិក្សាភាសាបារាំងឲ្យបានជ្រៅជ្រះបានអ្នកទាំងអស់គ្នាគួរតែសិក្សាអំពីគ្រឹះនៅក្នុងភាសាបារាំងរបស់យើងអញ្ចឹងតើគ្រឹះនៅក្នុងការសិក្សាភាសាបារាំងមានអីខ្លះដូចជាការបញ្ចេញសំឡេងដូចជាតួអក្សរដូចជាការសិក្សាអំពីស្រៈស្រៈសំជាដើមអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចាប់ផ្ដើមចូលរៀនទៅដោយមិនបានរៀនអំពីគ្រឹះនៅក្នុងការសិក្សាភាសាបារាំងដំបូងនឹងទេអញ្ចឹងអ្នកទាំងអស់គ្នាបើកសៀវភៅមកអ្នកទាំងអស់គ្នានឹងយល់ថាភាសាបារាំងពិបាកចឹងអ្នកទាំងអស់គ្នាមិនថាភាសាអីក៏ដោយដែរប្រសិនបើយើងចាប់ផ្ដើមរៀនដោយបកសៀវភៅមកអត់ចេះអានចឹងអ្នកទាំងអស់គ្នាអត់មានទឹកចិត្តក្នុងការរៀនទេអញ្ចឹងចំពោះការអាននេះដែរខ្ញុំយល់ថានៅពេលដែលអ្នកទាំងអស់គ្នាយល់ដឹងនិងចេះអំពីគន្លឹះនៅក្នុងការអានឲ្យបានច្បាស់លាស់វានឹងជំរុញទឹកចិត្តរបស់អ្នកទាំងអស់គ្នាឲ្យមានអារម្មណ៍ល្អនៅក្នុងការសិក្សាភាសាបារាំងហើយចំណុចមួយទៀតគឺទាមទារឲ្យអ្នកទាំងអស់គ្នាត្រូវធ្វើការអនុវត្តចឹងប្រសិនបើអ្នកទាំងអស់គ្នារៀនហើយអ្នកទាំងអស់គ្នាបានតាំងចិត្តហើយអ្នកទាំងអស់គ្នាគួរតែអនុវត្តក្នុងការអានក្នុងការមើលប្រសិនបើអ្នកទាំងអស់គ្នាមិនយល់ពីគន្លឹះអ្វីមួយអ្នកទាំងអស់គ្នាត្រូវធ្វើការសួរទៅកាន់គ្រូឬមួយក៏ទៅកាន់រៀមច្បងរបស់យើងដែលគាត់ចេះមានភាពចេះដឹងចំពោះកម្រិតការសិក្សាហ្នឹងខ្ពស់ជាងយើងពីព្រោះបើសិនបើអ្នកទាំងអស់គ្នាទុកចម្ងល់វានឹងធ្វើឲ្យអ្នកទាំងអស់គ្នាយល់ថាការរៀនភាសាបារាំងពោពេញទៅដោយចម្ងល់អញ្ចឹងអ្នកទាំងអស់គ្នានឹងបាត់បង់ទឹកចិត្តនៅក្នុងការសិក្សាភាសាបារាំងចំពោះការត្រៀមអញ្ចឹងចំពោះការរៀនភាសាបារាំងដំបូងតាមបទពិសោធន៍របស់ខ្ញុំអ្វីដែលអ្នកទាំងអស់គ្នាត្រៀមទី1គឺអ្នកទាំងអស់គ្នាត្រូវតែតាំងចិត្តធ្វើការបែងចែកពេលវេលាក្នុងការរៀនឲ្យបានច្បាស់លាស់ហើយអ្នកទាំងអស់គ្នាត្រូវតែមានវចនានុក្រមទាំងនៅក្នុងទូរស័ព្ទក៏ដូចជាវចនានុក្រមដែលយើងអាចបើកមើលបានទាក់ទងជាមួយនឹងពាក្យមួយចំនួនដែលយើងអត់ចេះហើយមួយទៀតតាក់ទងជាមួយនឹងសៀវភៅបំបែកកិរិយាសព្ទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែមានពីព្រោះភាសាបារាំងអ្នកទាំងអស់គ្នាដឹងហើយថានៅក្នុងការរៀនភាសាបារាំងអ្វីដែលពិបាកបំផុតគឺទី1ការបំបែកកិរិយាសព្ទក៏ដូចជាពាក្យតាក់ទងជាមួយនឹងភេទប្រុសហើយនិងភេទស្រីអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមានសៀវភៅបំបែកកិរិយាសព្ទនិងវចនានុក្រមទាំងអស់នេះហើយវាគឺជាផ្នែកមួយដើម្បីធ្វើឲ្យអ្នកទាំងអស់គ្នាអាចស្រាវជ្រាវបានតាក់ទងអំពីកិរិយាសព្ទក៏ដូចជាពាក្យគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងអ្នកទាំងអស់គ្នាក៏ដឹងហើយថាចំពោះភាសាបារាំងគឺវាមិនងាយស្រួលទេក្នុងការសិក្សាអញ្ចឹងទោះបីជាខ្ញុំសប្តាហ៍ថ្ងៃនេះខ្ញុំអាចចែករំលែកចំណេះដឹងខ្ញុំអាចបង្រៀនបានប៉ុន្តែខ្ញុំក៏មិនទាន់អាចជ្រួលជ្រាបចំពោះការសិក្សាភាសាបារាំងបានទាំងស្រុង 100% ដែរសូម្បីតែរាល់ថ្ងៃខ្ញុំក៏ត្រូវតែធ្វើការសិក្សាស្រាវជ្រាវបន្ថែមទៀតក៏ដូចជារៀនបន្ថែមទៀតខ្លួនឯងផ្ទាល់ពីព្រោះថាការសិក្សាគឺវាគ្មានដែនកំណត់នោះទេអញ្ចឹងយើងត្រូវតែបន្តការសិក្សាក៏ដូចជាការស្រាវជ្រាវដើម្បីបន្តបន្ថែមចំណេះដឹងរបស់យើងបន្ថែមទៅទៀតអញ្ចឹងចំណែកឯសំណួរមួយទៀតដែលខ្ញុំថាគួរឲ្យចាប់អារម្មណ៍ដែរចំពោះអ្នកទាំងអស់គ្នាដោយសារតែសំណួរនេះមានប្រិយមិត្តរបស់យើងបានសួរថានៅពេលដែលយើងរៀនភាសាបារាំងហើយតើយើងគួរអនុវត្តនៅឯណាពីព្រោះដោយសារតែខ្ញុំមិនមានមិត្តភ័ក្តិដែលប្រើប្រាស់ភាសាបារាំងទេហ្នឹងហើយអញ្ចឹងចំពោះខ្ញុំផ្ទាល់ខ្ញុំយល់ថាចំពោះការអនុវត្តអ្នកទាំងអស់គ្នាសិក្សាភាសាបារាំងហើយអ្នកទាំងអស់គ្នាអាចអនុវត្តជាមួយមិត្តភ័ក្តិដែលរៀនជាមួយគ្នាជាមួយនឹងគ្រូបង្រៀនរបស់យើងឬមួយក៏អ្នកទាំងអស់គ្នាអាចមើលប្រភេទវីដេអូតាក់ទងអំពីភាសាបារាំងឬមួយក៏ព្យាយាមស្ដាប់ក្នុងការអនុវត្តដើម្បីឲ្យយើងនឹងអាចដឹងថាតង់របស់គេនឹងនិយាយយ៉ាងម៉េចហើយមួយទៀតអ្នកទាំងអស់គ្នាអាច join ជាមួយនឹង event online ឬមួយក៏ community នៅតាមតំបន់នីមួយៗដូចជានៅភ្នំពេញសៀមរាបអីចឹងយើងក៏មាន community ហ្វ្រង់សេដែរ community របស់ប្រជាជនបារាំងដែរអញ្ចឹងពេលខ្លះគេមាន event តាក់ទងអំពីការចែករំលែកដូចជាតាក់ទងជាមួយនឹងប្រធានបទការនិយាយអំពីបបធរទូទៅ
អញ្ចឹងអ្នកទាំងអស់គ្នាអាចទៅចូលរួមបានពីព្រោះតាក់ទងជាមួយនឹង event ទាំងអស់ហ្នឹងគឺអត់មានការបង់ថ្លៃទេហ្នឹងហើយមួយទៀតចំពោះសាលា Let Learn Friend ពួកយើងក៏មានជា group នៅក្នុង Telegram ដែលយើងឥឡូវនេះយើងមានសមាជិកចំនួនប្រហែលជាខ្ទង់100នាក់អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ subscribe នៅក្នុង group Telegram របស់សាលា Let Learn Friend ពីព្រោះនៅក្នុង group នេះខ្ញុំយល់ថាគាត់ក៏ចង់ទទួលបានការចែករំលែកក៏ដូចជាការអនុវត្តដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការអនុវត្តតាមរយៈការ comment ជាភាសាបារាំងឬមួយក៏ការសន្ទនាគ្នានៅក្នុង group នេះក៏បានដែរអញ្ចឹងចំណុចមួយទៀតខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចទៅតាមហាងដែលមានជនជាតិបារាំងហ្នឹងគាត់ធ្វើការដូចជាភោជនីយដ្ឋានហាងលក់អីវ៉ាន់អីជាដើមដែលអ្នកទាំងអស់គ្នាអាចធ្វើការសន្ទនាជាមួយនឹងពួកគាត់អញ្ចឹងអាចថាប្រសិនបើអ្នកទាំងអស់គ្នាចង់ទៅញ៉ាំអីនៅខាងក្រៅអ្នកទាំងអស់គ្នាអាចទៅញ៉ាំនៅហាងបារាំងដែលមានជនជាតិបារាំងធ្វើការអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការអនុវត្តពាក្យទោះបីជាមួយថ្ងៃបានមួយពាក្យក៏វាចូលរួមចំណែកក្នុងការឲ្យអ្នកទាំងអស់គ្នាអភិវឌ្ឍចំណេះដឹងរបស់អ្នកទាំងអស់គ្នាផងដែរអញ្ចឹងវាគ្មានអ្វីសំខាន់ជាងការអនុវត្តផ្ទាល់ទៅតាមសកម្មភាពប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នានោះទេអញ្ចឹងឧទាហរណ៍ជាក់ស្ដែងបុគ្គលម្នាក់គឺគាត់រៀនភាសាបារាំងនឹងជិត10ឆ្នាំមកហើយប៉ុន្តែគាត់អាចធ្វើការអនុវត្តទេចំណែកឯបុគ្គលមួយទៀតគឺគាត់ទំតែចាប់ផ្ដើមរៀនភាសាបារាំងរយៈពេល6ខែប៉ុន្តែគាត់ធ្វើការអនុវត្តជារៀងរាល់ថ្ងៃមិនថាជាមួយនឹងមិត្តភ័ក្តិមិនថាជាមួយនឹងជនជាតិបារាំងទោះបីជាគាត់និយាយខុសត្រូវក៏ដោយគាត់ព្យាយាមក្នុងការនិយាយអញ្ចឹងអ្នកទាំងអស់គ្នាយល់ថាតើបុគ្គលមួយណាដែលគាត់អាចប្រើប្រាស់ភាសាបារាំងនឹងបានល្អជាងនឹងអត់មានភាពភ័យខ្លាចក្នុងការនិយាយអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាគិតដូចខ្ញុំអញ្ចឹងខ្ញុំយល់ថាអ្នកដែលគាត់ទើបតែចាប់ផ្ដើមរៀនដែលគាត់ធ្វើការអនុវត្តច្រើនគាត់ប្រកាសជាអាចធ្វើការប្រើប្រាស់ភាសាបារាំងនឹងបានល្អហើយគាត់នឹងអត់មានការភ័យខ្លាចក្នុងការសន្ទនាអញ្ចឹងចំពោះវីដេអូមួយនេះគឺយើងមានតែប្រភេទ Q&A ប៉ុណ្្នឹងឯងអញ្ចឹងចំពោះប្រភេទសំណួរផ្សេងទៀតពួកខ្ញុំនឹងព្យាយាមក្នុងការធ្វើជាវីដេអូបន្ថែមទៀតដើម្បីឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងអរគុណចំពោះការគាំទ្ររបស់អ្នកទាំងអស់គ្នាមកកាន់ក្រុមការងាររបស់សាលា Let Learn Friend ជួបគ្នានៅវីដេអូក្រោយទៀត Merci beaucoup over